ស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅអញនោះក្រៃមានបញ្ហាជាមួយអតីតព្រះយាជាបន្តបន្តត្រាប់តែស្ងាត់ស្ងាត់ពូចៈទំលាយសាចាក់ដាល់ថាជីវិតនៅ single យ៉ាងដែរតើចង់ដើរដើរចង់ដេកដេកចាំងកាលពីពេលថ្មីថ្មីកន្លងទៅនេះបញ្ហាចំលោះគ្រូសាអភិជនរួមវិញពូចៈនិងអ្នកនាងផូឡាផ្ទុះក៏ក្រៅខ្លាំងពេញបណ្ដាញសង្គម Facebook TikTok ដោយសារតែអ្នកនាងផូឡាតាមតួនាទីពូចៈលួចមានតំណែងតំណងឆាតទៅនារីរហូតដល់ទៅ21នាក់ហើយណាតែ ខាងក្រៅអ្នកទាំង2បានសម្រាប់សម្រួលត្រូវគ្នាវិញទន្ទឹមនឹងនោះដែរមានមហាជនចេចរានបានសនนิដ្ឋានថាអ្នកទាំង2បំកាត់រឿងនេះឡើងគឺក្រំតែជាការសំដែងដើម្បីឲ្យគេស្គាល់កាន់តែច្រើនដើម្បីលក់ផលិតផលកាន់តែដាច់ຫຼາຍឡៃក្រៃ pi មានបញ្ហាចំនួនគ្រូសាស្ត្រស្ងាប់ស្ងាត់មួយរយៈស្រាប់តែអ្នកនាងផូឡាបានទំលាយរឿងពូច័កដែលជាអតីតប្តីលួចត្របសម្បត្តិនិងប្រាហង្សារហូតប្រកាសឲ្យប៉ូលីសចាប់ខ្លួនក៏ក្រែកអស់បណ្ដាញសង្គម Facebook កាលពីប៉ុន្មានថ្ងៃមុនជាក់ស្ដែងកាលពីថ្ងៃទី25 យីខែមីនាឆ្នាំ2022អ្នកនាងតេងប៉ូឡាបានអញ្ជើញអ្នកសាស្ត្រព័រមៀនជាច្រើនស្ថាប័នមកធ្វើសន្និសីទកសិកម្មបកស្រាយជំវិញចំនួនរបស់អ្នកនាងនិងស្វាមីដែលឈានដល់ទូអង្គហ៊ុនសាធ្វើឲ្យរូបនាងរលត់កូនតាមទៀតផងយ៉ាងវិញទៀតអ្នកនាងបានថាមទៀតថាពូចាក់មានខ្សែធំនៅពីក្រៅខ្នងតែនាងសំមិនបញ្ចេញឈ្មោះអ្នកនៅពីក្រៅនោះទេដៃបន្តពីសន្និសីទកសិកម្មនោះឲ្យមានការចាប់អារម្មណ៍ខ្លាំងពីមហាជនជាច្រើនផងដែរបើងាក់មកបញ្ជាក់វិញទោះបីអតីតប្រពន្ធលោក ប្រកាសរូបលោកយ៉ាងណាក្តីលោកហាក់មិនមានប្រតិកម្មទៅវិញនោះទេស្រាប់តែការ២ថ្ងៃទី1ខែកក្កដាឆ្នាំ2022ពូចាក់បានធ្វើឲ្យមហាជនភ្ញាក់ផ្អើលជាខ្លាំងដោយលោកទំលាយនៅសារថាអរគុណសន្តិភាពដែលមានយន្តធូលសម្រាប់រូបខ្ញុំរួចផុតពីការចាត់ប្រកានផ្សេងអោះពីសំណាក់អតីតភេរវីសម្ណបចិត្តការដោះដុតថ្មមួយនេះបងមិនភ្លេចទេអូនសម្លាញ់ព្រោះអូន surprise បង surprise មហាជនមួយនាក់កោឲ្យផ្អើលដោយសារការបំភ្លឺរបស់អូនមកលើរូបបងហើយចំពោះរឿងរ៉ាវចម្លោះគ្រូសាអពីជន នេះគេកំពុងរងចាំមើលការសម្្រាច់របស់តុលាការថារឿងនេះបែបណានោះសូមរងចាំទាំងអស់គ្នាចំណាយដំណឹងនេះបន្តិចនៅថ្ងៃទី20ខែមិថុនាឆ្នាំ2022នៅសក្កសកស្រាប់តែពូច័កតំលេសាបែបចាក់ដោតថាជីវិត single មួយយ៉ាងដែរតើចង់ដាស់ដ๋าចង់ដេកដេចង់ស៊ីស៊ីចង់ផឹកផឹកចង់ចិចចិចភ្លាមភ្លាមនោះក្រៅឃើញការហោសរបស់ពូច័កហើយមាន fan fan ជាច្រើនបានចូលទៅ comment ថាអាណិតបងណាស់ខាងក្រៅសំដែងជារឿងមំតែខាងក្នុង มันដឹងថាស្ដាយលានប៉ុណាទេมันចាំយូរពូចាក់តបទៅវិញថាបើវារបស់យើងវាមិនទៅណាទេខ្មួយ